ស្ងួនតែមិនហ៊ានសួរព្រោះខ្លាចអូនខឹងក្រុមពេលបងចង់មកផ្ទាំងអូនតែងជេរជះកំហឹងដល់ថ្នាក់នឹងពេលនេះទើបដឹងថាអូនក្បត់ដេញមកទៅធ្វើការឆ្ងាយស្រួលអូនទាំងតងណាងគេសាហាវនឹងមៀមេតើគេដឹងឆ្នាំអីអូនឬអូនងងល់គេហើយប្រកល់ឲ្យអត់ទាំងខ្លួនមានចាំខ្លះទេស្ងួននៅមុងអូននេះជាអ្នកណាដេញមកទៅធ្វើការឆ្ងាយស្រួលអូនទាំងតងណាងគេសឹងមិនជឿភ្នែកទេពេលនេះបានឃើញច្បាស់ហើយស្រឡាញ់គេណាស់មែនទេតើភៀនក្បត់បងត្រានត្រើយសូមសួរចុងក្រោយតើគេធ្វើឲ្យអូនស្រួលប៉ុណ្